ពីការប្រកួតបាល់ទាត់បាទកាលពីយប់មិញនេះដែរនៅក្នុងក្របខ័ណ្ឌ ដែលនេះគឺជាលទ្ធផលដ៏ល្អបាទសម្រាប់ក្រុមលោកហូសេមូរីញ៉ូបាទក្រុមលីវើពូលធ្លាក់មកលេខ2បាទដោយសារតែចាញ់ផលសងគ្រាប់បាល់បាទ goal difference បាទធរណាមកស្ពឺចំណាញ់ក៏បាល់ច្រើនជាងលីវើពូលហើយនេះគឺជាលទ្ធផលដ៏ល្អបាទសម្រាប់ក្រុមលោកហូសេមូរីញ៉ូបាទក្រុមលីវើពូលធ្លាក់មកលេខ2បាទដោយសារតែចាញ់ផលសងគ្រាប់បាល់បាទ goal រដូវកាល 2018-19 បានឡើងដល់ផ្ដាច់ព្រាត់ Champions League ក៏ប៉ុន្តែបានចាញ់ Liverpool នៅក្នុងវគ្គផ្ដាច់ព្រាត់បានត្រឹមតែរងជើងឯទេបាទក្នុងសម័យលោក Mauricio Pochettino ដែលជាសម័យអាចនិយាយបានថាឡើងដល់កម្រិតខ្ពស់បំផុតមួយក្នុងប្រវត្តិសាស្ត្ររបស់ Spurs បាទ Spurs ធ្លាប់ឈ្នះជើងឯកលីកកំពូលអង់គ្លេសពីរដងបាទក្នុងឆ្នាំ 1951 ហើយនិងក្នុងឆ្នាំ 1961 បាទបើយើងសង្កេតទៅគឺសិតតែជាឆ្នាំដែលបញ្ចប់ដោយលេខ 1 បាទ រដូវកាល 2020-21 នេះបញ្ចប់ដោយលេខ 1ដែរឥឡូវ Spurs កំពុងដែរឈរកំពូលតារាងជាលើកដំបូងក្រោយលេខបាន 10 ប្រកួតបាទតាំងពីរដូវកាល 1985 មកឥឡូវហ្នឹងមានកន្ទុយ 1 នៅក្នុងឆ្នាំដែរ 2020-2021 ចាំមើលថាតើបាទធរណាមក Spurs ហ្នឹងនឹងឈ្នះជើងឯកទៀតដែរឬក៏ទេបាទសម្រាប់បាទក្រុមលោក Jose Mourinho ឥឡូវនេះកំពុងតែប្រែប្រួលខ្លាំងបាទខុសពីរដូវកាលមុនបាទ